រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះដែរខ្ញុំធ្វើវីដេអូពីរបៀបទិញសេវាកម្ម TikTok Sale ចឹងហើយបងប្អូនដែលមិនទាន់ចេះចុះឈ្មោះបងប្អូនអាចទៅមើលវីដេអូមុនមុនបានហើយរបៀបដាក់ប្រាក់ហ្នឹងគឺមានអស់ហើយបងប្អូនយើងទៅមើលវីដេអូមុនមុនហើយវីដេអូនេះខ្ញុំអត់បានទៅធ្វើលម្អិតឲ្យបងប្អូនបានចាប់ពីដើមមកនោះទេចឹងហើយខ្ញុំផ្ដោតទៅលើការទិញសេវាកម្ម TikTok Sale ចឹងហើយបងប្អូនកុំឲ្យខាតពេលយូរបងប្អូនចូលទៅអារបុំ TikTok កន្លែងនេះបងប្អូនចុចទៅលើនឹងបានបន្តមកទៀតបងប្អូន scroll ទៅលើបងប្អូនចុចទៅលើអារបុំនេះ TikTok ទៀតកន្លែងនេះចុចលើនឹងហើយបងប្អូន scroll ទៅលើទៅរកមើល TikTok Sale យ៉ាងបងប្អូនណានេះបងប្អូនឃើញទេកន្លែងនេះចឹងហើយបងប្អូនចុចលើហ្នឹងបន្តមកទៀតបងប្អូនរើសសេវាកម្មតែបងប្អូនត្រូវការសេវាកម្មអ្វីអញ្ចឹងបងប្អូនចុចកន្លែងនេះចឹងហើយគឺក្នុងនេះគេដាក់ឲ្យយើងមើលឲ្យបងប្អូនណានៅកន្លែងនេះគឺគេមានឲ្យយើងមើលថាតម្លៃក្នុងប្រមាណអឺ 1K 10K អីហ្នឹងគឺតម្លៃប្រមាណប្រមាណអញ្ចឹងគឺមានអស់ហើយបងប្អូនបងប្អូនអាចមើលបានបងប្អូនអាចចុចលើមើលកន្លែងហ្នឹងក៏បានដែរគឺមានអស់ហើយកុំឲ្យខាតពេលយូរឥឡូវខ្ញុំរើសអឺរើមួយនេះហ្មងទៅបងប្អូនណាក៏លើគេនឹងហ្មងកុំឲ្យបាក់កុំឲ្យយូរចាខ្ញុំចុចលើមួយហ្នឹងបន្តមកទៀតយើងត្រូវការ link TikTok របស់យើងបងប្អូន link TikTok ត្រូវដាក់កន្លែងនេះយើងទៅចូលកន្លែង TikTok របស់យើងឬមួយមិត្តភ័ក្តិណានាក៏ដោយឲ្យតែបាន link នឹងមកណាបងប្អូនឲ្យតែគេពឹងថាអូចង់ដាក់គឺបងប្អូនអាចចូល link មកធ្វើបានអញ្ចឹងហើយបងប្អូនចូលទៅ TikTok ដើម្បី copy link មកចូលកន្លែងនេះគឺយើងចុចលើត្រី3នេះមកបន្តមកទៀតបងប្អូន scroll ទៅមើលកន្លែង copy link នៅកន្លែងណាបងប្អូននេះកន្លែងនេះ copy link កន្លែងហ្នឹងគឺយើងចុចលើនឹងមកป๊តយកមកដាក់នៅក្នុង website របស់យើងតមក paste ចូលបន្តមកទៀតបងប្អូនអាចដាក់ចំនួន100ក៏បានឥឡូវយើងដាក់100សិនមើលអស់ប្រហែលបងប្អូននេះឲ្យអស់0.015ធូរថ្លៃមែនទេបងប្អូនយើងដាក់1000ទៅអស់ប្រហែលបងប្អូនអូដាក់10000អស់1ដុល្លារ50សេនអញ្ចឹងហើយបងប្អូនអាចដាក់មើលបានបងប្អូនចង់ដាក់100ដាក់1000ដាក់10000ស្អីបងប្អូនឥឡូវខ្ញុំដាក់ប៉ុណ្ណឹងឲ្យបងប្អូនវិញដាក់10000នឹងចុះឲ្យបងប្អូនមើលដើម្បីថាតើយើងទិញហ្នឹងបានជោគជ័យឬអត់ចឹងបងប្អូនចឹងហើយខ្ញុំ submit តែហ្មងនេះពេលដែលយើងទិញបានជោគជ័យអញ្ចឹងគឺវីដេអូហ្នឹងបងប្អូនផ្ដោតទៅលើការវិក័យសម្បត្តិចុងក្រោយនេះឃើញពេលដែលយើងទិញនេះ10000 10000ហ្នឹងគឺអស់1ដុល្លារ50សេនហ្នឹងបងប្អូនចឹងហើយបងប្អូនអាចទៅមើលក្នុងវីដេអូបងប្អូនសារថ្មីតើវាឡើងការ sale ហ្នឹងប៉ុន្មានហើយអញ្ចឹងបងប្អូនតែ2នាទីទៅ3នាទីវាឡើងមកឡើងតាមលំដាប់របស់វាវាអត់អាចដាក់ទៅទាំងស្រុងទេអញ្ចឹងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងបងប្អូនអរគុណជំរាបលា។